អូថាប់ស្រីโอเค good morning អូបាទឥឡូវយើងរៀបចំមកហើយរៀបចំមកខាប់ហើយបន្តិចទៀតខ្ញុំនឹងទៅសាលា NPC នៅកប់ស្រូវបន្តមកយើងចេញដំណើរទៅតាមយន្តថ្ងៃនឹង trip អត់ trip ម៉ូតូគឺ trip លក្ខណៈ trip by car ហេនេះឯកសណ្ឋានទៅដល់គ្នាយើងឯកសណ្ឋាននឹងទាំងអស់គ្នាឥឡូវយើងមកដល់សាលាអីគឺចាំឡាននៅនោះចាញ់ទៅលើយចិត្តជុំគ្នាអីអូខេបាយបាយចង់ឯងចាំបានឆានទេThank you.
ម៉ោង12Thank you.
យអូអ្នកខ្លះរងវាដាច់កោចោលខ្លះរងរងមួយជើងខោខ្លះរងទុតគុំខោសុំចែខ្លះរងតែតែចង់ចែខ្លះរងវត្តព្រៃក៏គាត់ចែចែទាំងប្រុសចែទាំងស្រីរីមិនខ្មែរតោះរងតោះរងគឺមកតោះរងតោះរងខ្លះមិនសតទៅទៅរងហើយមិនគឺខ្លះគេរងដល់ហើយខោអ្នកខ្លះយើងតាមឈប់ខោអុយខាងមួយថ្ងៃមិនចំណោចោទឹកលេណា10ម៉ែត្រជួយទៅវិញទៅហើយគេខ្ញុំប្រាក់អាទឹកThank you.
top 3 ទេម្ដងអូបាទគឺមើលឃើញកោះហើយបាទសម័យតែភ្នំកន្លែងនោះគឺភ្នំបកគោហើយនោះគឺភ្នំត្រល់ប៉ុន្តែមើលឃើញទេរយៈពេលថ្ងៃតិចបានមើលឃើញហើយនោះខ្ញុំមិនដឹងភ្នំអីគេទេប៉ុន្តែដឹងថានៅកន្លែងនោះកន្លែងនោះគឺភ្នំបកគោយើងហ្នឹងហ្នឹងហើយអូខេគឺស្អាតស្រស់ស្អាតមែនទែនThank you.
អូឥឡូវដើរតាមផ្លូវក្រុងកែបហ្នឹងតាមតែផ្លូវតាមមាត់សមុទ្រអេឡានតាមតែកើតអូអេតែបាននេះគាត់នៅតែគាត់ដាក់ហើយបាទគាត់ចូលល្បីហ្មងចាំល្បីកណ្ដាលអត់ស៊ីទៀតយើងទៅពេញវិញមកហើយយើងជួបគ្នានៅពេញមកថាទៀតហើយអូខេបាទអូណាកូនអូ
Bye.